បង្ក្រាបទីតាំងខុនដូមួយកន្លែងឃាត់ជនជាតិបរទេសប្រុសស្រីជាង100នាក់នៅចំណុចខុនដូមួយកន្លែងតាមបណ្ដោយផ្លូវលេខ494ក្នុងសង្កាត់ផ្សារដើមស្កូវខណ្ឌចំការមនរាជធានីភ្នំពេញប្រតិបត្តិការឆ្មក់ក្រាប់នេះដែលបានធ្វើឡើងកាលពីល្ងាចថ្ងៃទី31ខែមីនាឆ្នាំ2025នៅចំណុចខុនដូមួយកន្លែងតាមបណ្ដោយផ្លូវលេខ494ក្នុងសង្កាត់ផ្សារដើមស្កូវខណ្ឌចំការមនរាជធានីភ្នំពេញសមត្ថកិច្ចបានធ្វើការចុះបង្ក្រាបខុនដូមួយកន្លែងឃាត់ខ្លួនជនជាតិបរទេសប្រុសស្រីជាង100នាក់ពាក់ព័ន្ធលួចលាក់បង្កប់អនឡាញខុសច្បាប់សម្រាប់ព័ត៌មានមួយទៀតស្លាប់4នាក់និងរបួស16នាក់ក្នុងគ្រោះថ្នាក់ចរាចរណ៍ទូទាំងប្រទេសថ្ងៃទី31ខែមីនាឆ្នាំ2025ភ្នំពេញយោងតាមរបាយការណ៍របស់អគ្គស្នងការនគរបាលជាតិបានឲ្យដឹងថានៅថ្ងៃទី31ខែមីនាឆ្នាំ2025មានករណីគ្រោះថ្នាក់ចរាចរណ៍នៅទូទាំងប្រទេសកើតឡើងចំនួន7លើកបណ្ដាលឲ្យមនុស្សស្លាប់4នាក់និងរបួស16នាក់ប្រភពព័ត៌មានដដែលបានបញ្ជាក់ថាប្រភពព័ត៌មានមូលហេតុដែលបណ្ដាលឲ្យកើតមានគ្រោះថ្នាក់ចរាចរណ៍រួមមានបឿនមិនគោរពសិទ្ធិនិងប្រជែង